លវីឡុងអានជាក្លឹបបាល់ទះវៀតណាមទី2ដែលប្រកួតមិត្តភាពជាមួយវិសាខាក្រោយចប់ស៊ីហ្គេមក្លឹបបាល់ទះវិសាខារបស់កម្ពុជានឹងប្រកួតមិត្តភាពអន្តរជាតិជាមួយក្លឹបបាល់ទះលវីឡុងអានរបស់វៀតណាមនៅថ្ងៃសុក្រទី24ខែឧសភាឆ្នាំ2024នៅក្នុងពហុកីឡដ្ឋានជាតិវេលាម៉ោង5ល្ងាចមុនចេញទៅតៃវ៉ាន់ដើម្បីចូលរួមប្រកួតពានរង្វាន់ Winstreet Volleyball Invitational ដូចនេះលវីឡុងអានគឺជាក្លឹបបាល់ទះវៀតណាមទី2ដែលប្រកួតមិត្តភាពអន្តរជាតិជាមួយក្រុមបាល់ទះវិសាខាក្រោយចប់ព្រឹត្តិការណ៍ SEA Games លើកទី32ឆ្នាំ2023នៅប្រទេសកម្ពុជាគណៈក្រុមបាល់ទះទី1គឺ Senek Khan Hau ក្រុមដែលសម្បូរទៅដោយសមាជិកក្រុមបាល់ទះជម្រើសជាតិវៀតណាមក្នុងចំនួនមិត្តភាពលើកទី1នេះក្លឹបបាល់ទះវិសាខាបានយកឈ្នះ Senek Khan Hau ក្នុងលទ្ធផល 3-1 កាលពីថ្ងៃទី12ខែមករាឆ្នាំ2024នៅពហុកីឡដ្ឋានជាតិស្របពេលពានរង្វាន់ Winstreet Volleyball Invitational ដែលក្លឹបបាល់ទះ Winstreet ធ្វើជាម្ចាស់ផ្ទះក្រុមនឹងចាប់ផ្ដើមនៅថ្ងៃទី29ខែឧសភាឆ្នាំ2024រហូតដល់ថ្ងៃទី2ខែមិថុនាឆ្នាំ2024ខាងមុខហើយនេះគឺជាការប្រកួតប្រកួតរបស់ក្លឹបបាល់ទះវិសាខាក្នុងការចូលរួមដណ្ដើមពាននៅតៃវ៉ាន់ថ្ងៃទី29ឧសភាវិសាខាប៉ះជាមួយ Australia Volleyball Academy របស់ Australia ថ្ងៃទី30ខែឧសភាវិសាខាប៉ះជាមួយ Winstreet របស់តៃវ៉ាន់ថ្ងៃទី31ឧសភាវិសាខាប៉ះជាមួយ Saitama Asahi របស់ជប៉ុនថ្ងៃទី1មិថុនាក្រុមចំណាត់ថ្នាក់លេខ7ប៉ះក្រុមចំណាត់ថ្នាក់លេខ8ថ្ងៃទី2មិថុនាក្រុមចំណាត់ថ្នាក់លេខ5ប៉ះជាមួយក្រុមចំណាត់ថ្នាក់លេខ6ក្រុមលេខ3ប៉ះជាមួយក្រុមលេខ4និងក្រុមលេខ1ប៉ះជាមួយក្រុមលេខ2មុនចំនួនមិត្តភាពនឹងចេញទៅតៃវ៉ាន់ក្លឹបបាល់ទះវិសាខាក៏បាននាំយកកីឡាករបរទេសចំនួន3រូបដែលមកពីប្រទេសបារាំងដើម្បីចូលរួមការប្រកួតមិត្តភាពអន្តរជាតិខាងមុខនេះនឹងចូលរួមក្នុងការវឹកហាត់កម្ដៅសាច់ដុំជាមួយក្រុមបាល់ទះជម្រើសជាតិកម្ពុជាកីឡាករបរទេស3រូបដែលមកពីប្រទេសបារាំងនោះរួមមានទី1កីឡាករបារាំង Pierre Toledo មានកម្ពស់ 1.97 មកពីក្លឹប Clermont VB City 2លេខបាល់ទះកម្ពុជាបារាំងទី2កីឡាករបារាំង Prencos Riberol មានអាយុ25ឆ្នាំមានកម្ពស់ 2.2 មកពីក្លឹប Nai Volleyball លេខបាល់ទះកម្ពុជាបារាំងទី3កីឡាករបារាំងកាត់អង់គ្លេស Thomas Gill មានអាយុ24ឆ្នាំមានកម្ពស់ 1.98 មកពីក្លឹប Ajaccio នៃលេខបាល់ទះលំដាប់ទី2របស់ប្រទេសបារាំង